បាទបងប្អូនខ្ញុំដើរមកឃើញដើមមួយទៀតហើយដើមនេះឈ្មោះថាដើមស្រមបងប្អូនមើលឲ្យច្បាស់ទៅរៀងបែកក្រហែងក្រហែងសម្បករៀងក្រាស់បន្តិចដើមស្រមហ្នឹងបងប្អូនណាហើយចំណែកស្លឹករបស់ដើមស្រមបងប្អូនមើលខាងបាតខាងក្រោមរៀងក្រហមខាងលើខៀវណាខ្ញុំចាំងឲ្យមើលបងប្អូនណារៀងក្រហមប្រេះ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 មានរោមតិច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 ចឹងណានឹងលក្ខណៈសម្គាល់របស់ស្លឹកដើមស្រមនេះហើយសម្បកដើមឯដូចខ្ញុំនិយាយចឹងនេះសម្បកដើមបងប្អូនវារៀងបែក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 ចឹងបងប្អូនលក្ខណៈសម្គាល់របស់វាបងប្អូនឃើញហើយណាហើយចំណែកដើមស្រមនេះដែរបងប្អូនណាផ្លែរបស់ដើមស្រមធ្វើឲ្យមានការចងចាំអាយុវែងដែលយើងយកទៅប្រើពីនៃឱសថបុរាណខ្មែរយើងបងប្អូនហើយចំណែកសម្បកដើមស្រមនេះណាមានជំងឺដូចជាបងប្អូនកើតជំងឺកាពះពោះវៀនអញ្ចឹងបងប្អូនបត់ជើងយូរបត់ជើងមិនចាញ់បត់ជើងមកក្របក្របដោយអាចសាយបត់ជើងពី3ថ្ងៃបត់ជើងម្ដងអញ្ចឹងបងប្អូនយកសម្បកដើមស្រមនេះយកទៅប្រើនឹងបំបត្តិក្រពះពោះវៀនអាការៈរោគក្រពះពោះវៀនរបស់បងប្អូនបងប្អូនណាបើសិនជាបងប្អូនមានមិនពមៀនជីបងប្អូនចាប់តែមួយដៃនឹងទៅយកទៅប្រើហើយហាលស្ងួតណាមួយដៃរបស់យើងនេះប្រើដាំរាល់ថ្ងៃទៅវាធ្វើឲ្យអាការៈរោគបំបត្តិកាពះពោះវៀននឹងបាត់ជាសះស្បើយជាពំខានហើយប្រកែណាដើមសមនេះបងប្អូនហើយនឹងមួយទៀតបងប្អូនណាបំបត្តិរាកយកសម្បកដើមដូចគ្នាណាបងប្អូនបើសិនបងប្អូនរាកមកមួយថ្ងៃពីរបីដងអស់កម្លាំងលហាត់ហើយបងប្អូនហូបទឹកឲ្យបានច្រើនហើយដាំទឹកនឹងទឹកដាំផ្លែដើមសមសម្បកដើមហ្នឹងណាបងប្អូនដាំឲ្យបាន3លីត្រទៅបងប្អូនហូបទឹកឲ្យបានច្រើននិងបំបត្តិរាកកាត់បន្ថយនៅភាពអស់ជាតិទឹកនៅក្នុងសារពាង្គកាយរបស់យើងហើយហើយនឹងទី2បងប្អូនណាទី3អាការៈរោគបងប្អូនដូចជាអ្នកមានជំងឺកើតនៅបេះដូងអ្នកជំងឺខ្សោយបេះដូងឈឺបេះដូងណាបងប្អូនយកសម្បកដើមដដែលហ្នឹងបងប្អូនយកទៅប្រើហើយដោយដាក់ដូចគ្នាអញ្ចឹងមួយដៃមួយចាប់អញ្ចឹងបងប្អូនណាយកទៅប្រើហើយបកកបនឹងជំងឺអ្នកឯខ្សោយបេះដូងដើម្បីព្យាបាលបងប្អូនយកហាលឲ្យស្ងួតធម្មតាហាលឲ្យស្ងួតធ្វើអនាម័យល្អប្រសើរលាងឲ្យស្អាតទៅសិនបងប្អូនយកទៅដាក់ដាំពិសាទទួលទានហើយកុំឲ្យវាអត់អនាម័យវាជាប់ដីជាប់ធូលីទៅអាចមានមេរោគឆ្លងពីបរិយាកាសផងឆ្លងពីកំតិចកំទីអងធូលីដីផងវាចូលទៅក្នុងឆ្នាំងរបស់យើងមេរោគខ្លះវា100ហង្សាអត់ស្លាប់ទេបងប្អូនណាអញ្ចឹងវាធ្វើឲ្យចូលទៅក្នុងសារពាង្គកាយរបស់យើងពេលយើងពិសាទទួលទានធ្វើឲ្យមេរោគនឹងបង្កើតរោគមួយផ្សេងទៀតធ្វើឲ្យយើងឈឺ2 3មុខតែចឹងតែយើងធ្វើអនាម័យជ្រះស្អាតរាងស្អាតហើយវាមេរោគទាំងនោះវាជ្រុះចេញទៅវាអត់បង្កើតមេរោគផ្សេងផ្សេងនៅក្នុងសារពាង្គកាយយើងទេបងប្អូនណាធ្វើអនាម័យស្អាតសង្ខេបមកហើយបងប្អូនយកទៅដាំពិសាទទួលទាននៅដើមសម្បកសមនេះបងប្អូនណាបកសមនេះវាកបនឹងជំងឺច្រើនប៉ុន្តែលោកគ្រូមានពេលវេលាខ្លីលោកគ្រូចែកជាធម្មទានតែប៉ុណ្្នឹងបានហើយបងប្អូនណាហើយនៅជាចុងក្រោយនេះបើសិនជាបងប្អូនមើលឃើញថាមានប្រយោជន៍នៅដើមសមតាក់ទិននឹងឱសថបុរាណខ្មែរយើងសូមបងប្អូនចុច like ចុច share ចុច Subscribe ឲ្យលោកគ្រូបានមួយផងបងប្អូនថ្ងៃក្រោយលោកគ្រូដើររកឆ្នាំណាដែលពាក់ព័ន្ធនឹងសុខភាពបងប្អូនចែកជាធម្មទានជូនបងប្អូនដោយសេចក្តីបរិសុទ្ធអស់ពីចិត្តពីពោះពីពងបងប្អូនណាហើយនៅជាចុងក្រោយនេះសូមជូនពរបងប្អូនសូមឲ្យទេវតានៅថែរក្សារុក្ខទេវតាថែរក្សានៅកន្លែងនេះថែរក្សាក្រុមគ្រួសារបងប្អូនឲ្យបងប្អូនមានសុភមង្គលគ្រប់ប្រការម្យ៉ាងទៀតសូមឲ្យទេវតានៅក្នុងចក្រវាលលើងផែនដីយើងនេះថែរក្សាបងប្អូនសូមឲ្យបងប្អូនមានសុខភាពល្អហើយអាយុវែងប្រកបទៅដោយអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយគណៈពេលនេះខ្ញុំបាទគ្រូអសុបរានជ័យតិតសូមគោរពសូមជម្រាបលាបងប្អូន។